ឲ្យសាររើកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងមកពិនិត្យមកពិចារណាមកអនុវត្តតទៅទៀតទេទើបនឹងម្សិលមិញនេះឬក៏យប់មិញនេះគាត់ចាប់ផ្ដើមលើកយករឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីដោយនិយាយច្បោលច្បោលសំបីតែសាច់រឿងនៃទីក្រុងនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីក៏លោកសំរងស៊ីហាក់ដូចជាភ្លេចភ្លាំងអស់ច្រើនទោះបីលោកសំរងស៊ីជាអិសរាជជនម្នាក់ណាដែលជិតស្និទ្ធដែលធ្វើកិច្ចការតាក់ទងនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងក៏ដោយក៏ឃើញថាគាត់ភ្លេចភ្លាំងច្រើនណាគាត់ភ្លេចភ្លាំងច្រើនហើយគាត់ខំប្រឹងនិយាយថាគុណឧបការៈនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃ23ខែតុលាឆ្នាំ90ហ្នឹងមានប្រទេសអូស្ត្រាលីនឹងជាគុណបំណាច់ហើយគាត់ហ៊ានដល់ទៅនិយាយថាប្រទេសអូស្ត្រាលីនឹងគឺជាស្ថាបនិករបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីអីជាដើមដែលសម្ដីយកចិត្តយកថ្លើមរឿងហ្នឹងហើយមានទាំងនិយាយអំពីអសរជនឈ្មោះខ្លះថាជាអ្នកចិត្តដិតនឹងរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងពីអូស្ត្រាលីមកក៏ដោយក៏បង្ហាញពីភាពភ្លេចភ្លាំងរបស់លោករាំងស៊ីអំពីការចូលរួមដល់សកម្មនៃមហាអំណាចជាពិសេសសហរដ្ឋអាមេរិកតាក់ទងនឹងការរៀបចំឲ្យមានសន្និសីទអន្តរជាតិនៅទីក្រុងប៉ារីស្ដីអំពីបញ្ហាកម្ពុជាជាការពិតហើយអ្នកដែលផ្ដួចផ្ដើមធ្វើសេចក្តីព្រៀងនៃកិច្ចព្រមព្រៀងសន្តិភាពមួយគឺធ្វើដោយប្រទេសអូស្ត្រាលីដែលគេហៅថាសៀវភៅក្រហមខ្ញុំមាន drafted proposal នឹងរហូតដល់សប្ដាហ៍ថ្ងៃតម្កល់នៅក្នុងបណ្ណាល័យរបស់ខ្ញុំណាតែអ្នកដែលសុខចិត្តសុខកាយហើយចាប់ផ្ដើមបញ្ចេញនៅទស្សនៈរួមគឺសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលជាអ្នកសម្រេចថានឹងស្វាគមន៍ចំពោះសេចក្តីព្រៀងសភៅក្រហមរបស់អូស្ត្រាលីនោះហើយបើយើងមានច្បាប់ព្រៀងដើមនៃសភៅក្រហមដែលជាសេចក្តីព្រៀងផែនការសន្តិភាពរបស់អូស្ត្រាលីនោះយើងក៏អាចដឹងបានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅថ្ងៃទី23ខែតុលាឆ្នាំ1991គេកែប្រែទៅតាមរបបថ្មីគ្រាន់តែ The Perm 5បានស្វាគមន៍ចំពោះគំនិតរបស់អូស្ត្រាលីហេតុដូចម្តេចបានជាគេមិនយកសេចក្តីព្រៀងរបស់អូស្ត្រាលីមកប្រើពីព្រោះសម័យនោះអូស្ត្រាលីកាន់ជើងយួនបច្ចុប្បន្ននេះក៏អូស្ត្រាលីនៅតែកាន់ជើងយួនប្រទេសអូស្ត្រាលីគឺជាប្រទេសកាន់ជើងយួនអញ្ចឹងសហរដ្ឋអាមេរិកហ្នឹងគេជាមិត្តរបស់អូស្ត្រាលីមែនប៉ុន្តែគេប្រាប់ថា
ខ្ញុំអត់យល់របស់អ្នកឯងទេពេលព្រោះអ្វីដែលជាខ្លឹមសាររបស់អ្នកឯងហ្នឹងវាអនុញ្ញាតឲ្យយុវជនហ្នឹងមានឱកាសច្រើនអញ្ចឹងគេអាមេរិកគេអត់យល់ទេពលគឺគេបានបដិសេធចោលនៅសេចក្តីព្រមសេចក្តីព្រៀងរបស់អូស្ត្រាលីតែជាការទូតគេថាគេស្វាគមន៍ពីព្រោះអូស្ត្រាលីដើរមុនគេក្នុងរឿងដាក់ proposal ហ្នឹងណាស់ទេណាហើយហេតុដែលគេមិនយកសេចក្តីព្រៀងរបស់អូស្ត្រាលីគឺទី1អាមេរិកមើលឃើញថាកាន់ជើងយួនទី2គឺអូស្ត្រាលីអត់ចាញ់លុយទេណាអូស្ត្រាលីអត់ចាញ់លុយទេដូច្នេះអូស្ត្រាលីមិនមែនមកកវីកវត្តនៅសេចក្តីព្រៀងហ្នឹងឲ្យគេធ្វើតាមនៅពេលដែលអូស្ត្រាលីហ្នឹងអត់ចាញ់លុយអត់ចាញ់កាក់ទេហើយនៅក្នុងរបបនៃការទូតអូស្ត្រាលីកាន់ជើងយួនបាទនៅក្នុងបណ្ដាប្រទេសអាស៊ានសម័យហ្នឹងមានប្រទេសមួយចំនួនកាន់ជើងយួនឧទាហរណ៍ដូចជាប្រទេសអង់ដូនេស៊ីដែលក្រោយមកបញ្ជ្រាបធ្វើជាសមាសហប្រធាននៃសន្និសីទអន្តរជាតិកិច្ចស្ដីអំពីបញ្ហាកម្ពុជាហ្នឹងប្រទេសឥណ្ឌូនេស៊ីកាន់ជើងយួនពេលព្រោះប្រទេសឥណ្ឌូនេស៊ីកាលនោះមានអរិយាប័ត្រជាប្រទេសឆ្លៀនពៀនគេដូចយួនអញ្ចឹងអញ្ចឹងពួកអ្នកប្រទេសដែលមានអរិយាប័ត្រឆ្លៀនពៀនគេពួកអង់ដូនេស៊ីឆ្លៀនពៀនអ៊ីទីម័រណាប្រទេសដែលមានអរិយាប័ត្រឆ្លៀនពៀនគេប្រទេសហ្នឹងកាន់ជើងយួនកាន់ជើងយួនណាកាន់ជើងយួនអានេះខ្ញុំគាត់នៅរំលឹករឿងដើមដូច្នេះហើយលោកសំរងស៊ីគាត់ចង់យកកបយកគួរជាមួយអូស្ត្រាលីអីខំលើកឈ្មោះ2 3ហ្នឹងណាជាលោក Event អីជាដើមលោក Sanderson អីជាដើមគ្រាន់តែជាលបោយដែលលោករងស៊ីខំប្រឹងនិយាយដោយលោកសំរងស៊ីខំប្រឹងប្រាប់តាមបទសម្ភាសន៍វិទ្យុថាគាត់កំពុងតែសើរើកិច្ចព្រមព្រៀងទីក្រុងប៉ារីសអីចឹងដែលតាមការពិតគាត់អត់ទេគាត់អត់ធ្វើទេគាត់អត់ធ្វើតាំងពីណាវិន័យមកហើយយើងដឹងហើយទោះបីថាលោកសំរងស៊ីគាត់គ្មានតួនាទីជាថ្នាក់ដឹកនាំនៅក្នុងបកសង្គ្រោះជាតិក្រោយគេចាប់លោកកឹមសុខាក៏ដោយក៏យើងដឹងថាអធិពលលោកសំរងស៊ីធំធេងណាអញ្ចឹងដោយសារអធិពលរបស់លោកសំរងស៊ីហ្នឹងលោកស្រីមូសុខហួរក្តីលោកអេងឆៃអៀងក្តីប្រពន្ធគាត់លោកស្រីជូឡុងសមូរ៉ាក្តីគេអត់ធ្វើទេហើយហេតុដែលគេមិនធ្វើលោកអ្នកដឹងហើយគឺគេអត់ចង់ជុលជាមួយនឹងហ៊ុនសែនទេអញ្ចឹងដំណើររបស់លោកសំរងស៊ីទៅកាន់អូស្ត្រាលីគាត់ខំប្រឹងនិយាយយ៉ាងច្រើនហើយគាត់ខំប្រឹងនិយាយថាគាត់ទៅថ្លែងការនៅ press club នៅអូស្ត្រាលីអីសេចក្តីថ្លែងការអញ្ចឹងគាត់តែចេញមុខចេញមាត់ធម្មតាទេវាអត់មានបានប្រយោជន៍អីទេពីព្រោះមិនមែនជាកិច្ចការទូតទេអាគាត់នៅទៅថ្លែងការហ្នឹងណាអញ្ចឹងបើយើងគិតមកគឺថាការតាក់ទងអង្គការសហប្រជាជាតិការតាក់ទងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិការតាក់ទងប្រទេសដែលជាលេខីនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ខែតុលាឆ្នាំ1991ការតាក់ទងនឹងសហរដ្ឋអាមេរិក
អំពីអ្វីអ្វីដែលអាមេរិកគេកំពុងតែរៀបចំធ្វើការតាក់ទងទៅសហភាពអឺរ៉ុបនិងប្រទេសជាមិត្តនៅអឺរ៉ុបអត់មានធ្វើទេណាស់ទេណាខ្ញុំបាទនៅតំកល់នៅតំកល់សម្ដីអដែលរហូតដល់លោកសំរងស៊ីឬបាក់ពួកលោកបង្ហាញឲ្យច្បាស់លាស់ថាធ្វើអីដូច្នេះតាំងពីថ្ងៃទី12ខែមករាឆ្នាំ2018មករហូតមកទល់ថ្ងៃនេះអត់មានធ្វើអីទេនៅតែអត់លុះត្រាតែអស់លោកខាងចលនាលោកសំរងស៊ីហ្នឹងបង្ហាញអីឲ្យដុំកពួនថាធ្វើអញ្ចឹងដំណើររបស់លោកសំរងស៊ីទៅកាន់ប្រទេសអូស្ត្រាលីគឺជាដំណើរដៃទទេទេដំណើរដៃទទេដែលក្រាន់តែខំប្រឹងនិយាយប្រាប់វិទ្យុដែលគេសម្ភាសហ្នឹងថាធ្វើនេះធ្វើនោះប៉ុន្តែអត់បានធ្វើអីទេណាអត់មាន agenda ណាអត់មាន concrete agenda បាទហ្នឹងអញ្ចឹងប៉ុន្តែសមាជិកនៃបកសង្គ្រោះជាតិដាច់ខែនេះសមាជិកនៃបកសង្គ្រោះជាតិដែលធ្វើការនឹងធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីហើយធ្វើការសូមបញ្ជាក់ណាលោកសំរងស៊ីទៅដល់អូស្ត្រាលីហើយតែអត់មានកិច្ចការសំខាន់ទេតែសមាជិកជាន់ខ្ពស់នៃបកសង្គ្រោះជាតិនឹងចេញដំណើរពីអាមេរិកទៅកាន់ប្រទេសអូស្ត្រាលីហើយទៅធ្វើការអាហ្នឹងបើតាមខ្ញុំដឹងណាហ្នឹងបើតាមខ្ញុំដឹងនឹងចប់រឿងមួយចូលរឿងមួយទៀតគឺប្រមាណ4-5ថ្ងៃហ្នឹងមានបងប្អូនសួរខ្ញុំពីរឿងលោកម្នាក់គាត់ឈ្មោះស្អីទេអឺសក់សុទ្ធសរេតអញ្ចឹងហ៎ខ្ញុំមិនចាំឈ្មោះគាត់ណាមានលោកម្នាក់ឈ្មោះសក់សុទ្ធសរេតមានប្រិយមិត្តខ្លះបានសួរខ្ញុំពីរឿងថាម៉េចបានជាលោកសក់សុទ្ធសរេតហ្នឹងគាត់ក្តៅក្រហាយខឹងនឹងខ្ញុំសម្បើមអឺខ្ញុំជំរាបទៅវិញថាខ្ញុំអត់ស្គាល់គាត់ផងបាទខ្ញុំអត់ស្គាល់គាត់ទេខ្ញុំអត់ស្គាល់ទេប្រហែលជាគាត់នៅអូស្ត្រាលីឬក៏នៅណាទេម្ដងហ្នឹងបាទខ្ញុំអត់ស្គាល់គាត់ទេប៉ុន្តែខ្ញុំសូមជំរាបថាគាត់មានសិទ្ធិខੰងសម្បាគាត់មានសិទ្ធិជេពូលខ្ញុំគាត់មានសិទ្ធិតេទៀនខ្ញុំអឺគ្រប់បែបយ៉ាងខ្ញុំគោរពសិទ្ធិគាត់បាទខ្ញុំគោរពសិទ្ធិគាត់ដោយខ្ញុំគោរពសិទ្ធិលោកអេកំស្រេងអញ្ចឹងបើគាត់យល់ឃើញថាគាត់ចង់ជេរចង់ពោលចង់តេទៀនអីអឺខ្ញុំគោរពសិទ្ធិគាត់គ្រាន់តែខ្ញុំគិតថាដូចជាលោកសេរីហ្នឹងអឺខ្ញុំឃើញមុខគាត់អឺនៅ YouTube តែខ្ញុំមិនបានជាស្ដាប់គាត់ទេសំទោសអឺខ្ញុំឃើញគាត់នឹងអាយុ
ដូចជាកើតនៅក្នុងរវាងឆ្នាំ50ពលគឺ52 53 54 55 56 57ហ្នឹងអញ្ចឹងគាត់អាយុបងខ្ញុំបន្តិចបាទអឺគាត់អញ្ចឹងផងករេមសាំងវិញគាត់ថាគាត់ហ្នឹងជាឪពុកមេរបស់ស៊ីសវ័តអាចជាប់ស្ពល់ហ្នឹងអឺអញ្ចឹងគាត់ពុះស្ដាច់ដែរហើយគាត់មិនក៏អត់មានខ្សែស៊ីសវ័តអាហ្នឹងខ្ញុំក៏មិនដឹងដែរខ្ញុំមិនយល់ទេណាខ្ញុំមិនយល់ទេប៉ុន្តែគាត់មានសិទ្ធិខឹងគាត់មានសិទ្ធិអីទាំងអស់ចំពោះខ្ញុំណាទេណាណាខ្ញុំអត់មានថាអីទេគាត់មានសិទ្ធិទាំងអស់អឺតាមខ្ញុំមើលគាត់អាយុបងខ្ញុំបន្តិចហើយអឺខ្ញុំទៅអាចមើល page របស់គាត់ដូចជាគាត់នឹងថាជាប់សាច់ឈាមនឹងលោកសក់សុទ្ធសខនណាបាទជាប់នឹងលោកសក់សុទ្ធសខនអឺខ្ញុំក៏ត្រេកអរប៉ុន្តែដល់គាត់ថាគាត់ជាប់ខ្សែទៅខាងស៊ីសវ័តអាចប្រឡាក់ផ្ពាល់អីខ្ញុំក៏មិនដឹងយ៉ាងម៉េចប៉ុន្តែទោះបីយ៉ាងណាក៏ដោយអឺគាត់មានសិទ្ធិខឹងនឹងខ្ញុំអីអីចឹងសពគ្រប់អឺខ្ញុំមានសិទ្ធិអូគាត់ថាគាត់ជាប្អូនលោកសក់សុទ្ធខនខ្ញុំអត់ដឹងដែរខ្ញុំអត់ស្គាល់គ្រួសារលោកសក់សុទ្ធខនលើសពីលោកសក់សុទ្ធខនហើយនឹងភរិយាគាត់ទេអញ្ចឹងខ្ញុំក៏មិនដឹងប៉ុន្តែចង់គាត់ជាសាច់ឈាមរបស់សពសុទ្ធសខនក៏ដោយចង់គាត់ជាខ្សែស៊ីសវ័តក៏ដោយខ្ញុំនិយាយតាបុគ្គលណាដែលមានធុរៈជាមួយខ្ញុំហើយចំណែកលោកសេរីនឹងខ្ញុំអត់មានធុរៈជាមួយហើយនៅក្នុងវីដេអូដែលគាត់ជេរខ្ញុំនឹងខ្ញុំបានស្ដាប់ប្រហែលជាចាស់ចាស់ខ្ញុំអត់មានអនសពនចិត្តនឹងរឿងគាត់ជេរខ្ញុំទេបើថាឲ្យគាត់អស់កំហឹងគាត់ជេរខ្ញុំចុះប៉ុន្តែគាត់សួរខ្ញុំពីរឿងឆ្លងកាត់ព្រំដែនអីហើយឃើញរូបគាត់អីដាក់តាក់ទងនឹងរោចរបស់ខណារណសេជាតិម្ដោះជាប្រដ្ឋខ្មែរអីតាមខ្ញុំមើលភិនភាកហ្នឹងខ្ញុំឃើញថាគាត់ធ្លាប់ធ្វើតាហានអីចឹងហើយឃើញគាត់ប្រឹងពាក់ឯកសន្តានអីបញ្ចេញនៅរូបរាងជាឯកសន្តានអីប្រហែលជាគាត់ស្រឡាញ់ភាពជាតាហានរបស់គាត់ហើយឃើញគាត់បង្ហាញមន្តអាគមគាថាអូមអាមក្តាមដុតអីចែកាច់អីខ្មងតាន់អីអីអីហ្នឹងក៏ខ្ញុំឃើញអញ្ចឹងឃើញហាក់ដូចជាគាត់ចូលចិត្តរឿងតាហានអីចឹងតែទោះបីយ៉ាងណាចំណូលចិត្តនឹងអត់មានអីខុសពីខ្ញុំទេបាទតែគាត់សួរខ្ញុំថាគាត់ចែកខ្ញុំចែងច្រកណាខ្ញុំបើអាចនិយាយទៅគាត់បានខ្ញុំគ្រាន់តែអាចប្រាប់គាត់ប៉ុណ្ណេះថាថ្មីត្បិតគាត់ធ្លាប់ធ្វើតាហានចាស់ប៉ុន្តែការតស៊ូក្រោយនេះគាត់នៅក្រោយខ្ញុំឆ្ងាយបាទគាត់នៅក្រោយខ្ញុំទេគាត់មិនមែនជាអ្នកតស៊ូអីរបៀបពួកខ្ញុំទេអញ្ចឹងខ្ញុំផ្សេងគាត់ផ្សឹងមិនមែននិយាយថាគាត់អន់ជាងខ្ញុំអីទេប៉ុន្តែគាត់ថាប្រហែលជាគាត់មិនដូចខ្ញុំទេ
បាទអញ្ចឹងវាគ្មានរឿងអីដែលខ្ញុំត្រូវអន់ពន់ចិត្តគាត់នឹងខ្ញុំសងជំរាបបងប្អូនអឺលោកអៀកំស្រីក៏អញ្ចឹងគាត់ចង់ជេរចង់ពោលចង់ដាក់ទោសដាក់កំហុសអីក៏ជាសិទ្ធិរបស់គាត់ខ្ញុំនិយាយលេងមួយគាត់ថាខ្ញុំសោកចិត្តខុសចុះណាបាទអឺបើខ្ញុំជួបគាត់ខ្ញុំអញ្ជើញគាត់ហូបកាទៀវឬផឹកកាហ្វេអីអញ្ចឹងបាទខ្ញុំកាន់ណាចង់ជំរាបថាអឺអ្នកដែលចូលចិត្តចោតប្រកាន់អត់មានផោះតាងអីត្រឹមត្រូវហ្នឹងអឺបានរួមចំណែកក្នុងការបំផ្លាញខ្មែរបាទហ្នឹងយើងចោតបុគ្គលតែបើរឿងបុគ្គលសាធារណៈបុគ្គលសេនុហ៊ុនសែនសំរងស៊ីកំសខាអីអាហ្នឹងការតេទៀនធម្មតាហើយលោកអ្នកចំណាំមើលបាទលោកអ្នកចំណាំមើលខ្ញុំបានមិនដែលសូវហៅណាក្បត់ជាតិអីទេមិនសូវទេបាទមិនមិនដែលហៅទេប៉ុន្តែមិនចោះចាត់ហៅទេនឹងសុំជំរាបតែហ្នឹងឥឡូវចប់រឿងចូលរឿងមួយទៀតក្រោយពីលោកសំរងស៊ីប្រកាសចលនារបស់គាត់មកអ្នកគ្រប់គ្រងគាត់ជាពិសេសក្រុមអង្គភាពឃោសនាចលនាសំរងស៊ីខ្ញុំសុំជំរាបបងប្អូនណាចលនាហ្នឹងគេដាក់ឈ្មោះថាចលនាសង្គ្រោះជាតិប៉ុន្តែខ្ញុំចេញសោកនឹងចូលចិត្តហៅចលនាហ្នឹងថាចលនាសំរងស៊ីពេលព្រោះខ្ញុំអត់ឃើញសមាជិកសមាជិកាហើយនឹងមន្ត្រីបកសង្គ្រោះជាតិហ្នឹងគេគ្រប់គ្រងចលនាហ្នឹងទាំងអស់ទេណាសប្តាហ៍ថ្ងៃហ្នឹងនៅខ្វែងគំនិតគ្នាអញ្ចឹងជាពិសេសលោកប្រធានកម្មសុខាគាត់អត់ទទួលស្គាល់ចលនានឹងទេណាអឺនាងកញ្ញាកម្មនុវិជាក៏អត់ទទួលស្គាល់មានមន្ត្រីនៅក្នុងបកសង្គ្រោះជាតិមួយចំនួនអត់ទទួលស្គាល់ទេអញ្ចឹងខ្ញុំហៅចលនានឹងថាចលនាសំរងស៊ីឬក៏ចលនាលោកសំរងស៊ីខ្ញុំមិនហៅចលនាសង្គ្រោះជាតិអីទេបាទខ្ញុំអត់ហៅទេអឺប្រព័ន្ធឃោសនារបស់ចលនាសំរងស៊ីហ្នឹងបបួលឲ្យធ្វើពហិការកុំទិញទឹកសត្វរបស់ប្រព័ន្ធហ៊ុនសែនកុំទិញតំណែងយួនកុំទិញផលិតផលរបស់ពួកខ្លងហ៊ុនសែនខ្ញុំឃើញនិយាយនឹងខ្ញុំចេះចង់សើចលោកអ្នកគិតថាការធ្វើពហិការណាគឺការតបតដោយមិនទិញផលិតផលយួនមិនទិញផលិតផលរបស់ខ្លាំងគណៈប្រជាជនហើយនឹងធ្វើការប្រមានដល់ក្រុមហ៊ុននានាដែលទិញតំណែងពីស្រុកខ្មែរដូចខោអាវសម្លៀកបំពាក់ស្បែកជើងខ្សែក្រវ៉ាត់អីហ្នឹងឲ្យគេដាក់សម្ពាធលើហ៊ុនសែនហើយបើគេមិនព្រមធ្វើទេនឹងមិនទិញអីវ៉ាន់គេហ្នឹងសួរថាគំនិតហ្នឹងទៅរួចទេបងប្អូនចំពោះខ្ញុំខ្ញុំយល់ឃើញថាអត់ទៅរួចទេណាណាគាត់ថាម្នាក់ពីរនាក់ឡើងមក Facebook អីបបួលថាកុំឲ្យទិញផលិតផលវៀតណាមអីមិនឲ្យទិញផលិតផលរបស់គណៈប្រជាជនមិនឲ្យទិញទឹកសតរបស់ក្រុមហ៊ុនដែលជាប់តាក់ទងនឹងប្រព័ន្ធហ៊ុនសែនអីអត់ប្រយោជន៍ទេណាមិនបានអត់ប្រយោជន៍ពីពួក
ប្រជាជនខ្មែរលោកមិនស្ដាប់ទេណាលោកមិនស្ដាប់តាមអញ្ចឹងទេអឺរបៀបធ្វើពហិការហ្នឹងណាគេធ្វើបានតែនៅក្នុងប្រទេសដែលប្រជាពលរដ្ឋហ្នឹងមានហូបមានចុកមានជីវភាពធូរធារដឹងច្បាប់ដឹងទម្លាប់ហើយទីផ្សារហ្នឹងវាសេរីណាប្រទេសកម្ពុជាប្រជាជនខ្មែរយើងក្រីក្រតោកយ៉ាផលិតផលក្នុងស្រុកមិនជាផលិតផល monopoly ផលិតផល monopoly ជាផលិតផលដែលគេកាងទីផ្សារគេដាក់ទីផ្សារមកតែប៉ុណ្ណឹងអតិថិជនខ្មែរយើងគ្មានជំរើសទេដូច្នេះហើយអ្នកដែលផ្សព្វផ្សាយពីបរទេសទៅនេះនិយាយដូចអត់ដឹងអីនិយាយដូចអត់យល់អត់យល់អត់យល់ដូចថាស្មាតោសជើងអត់ជាប់ដីអត់យល់ថាស្រុកខ្មែរនឹងយ៉ាងម៉េចសេរីតែមួយដោយសំរាំងស៊ីចឹងសំរាំងស៊ីទៅធ្វើនយោបាយ25ឆ្នាំអត់ដឹងប្រជាជនគិតយ៉ាងម៉េចទេអត់ដឹងទេគាត់ចេះតែម្យ៉ាងនេះគឺគាត់ចាក់ហ៊ុនសែនអីចឹងទៅដើម្បីឲ្យកាមេរ៉ាបែកណងបែកញ្ចក់មកគាត់អីចឹងទៅគាត់ល្បីនៅក្នុងទូរទស្សន៍ល្បីនៅក្នុងវិទ្យុអីចឹងល្បីក្នុងកាសែតអីចឹងប៉ុន្តែឲ្យគាត់ស្គាល់ទឹកចិត្តរបស់មហាជនខ្មែរអត់ស្គាល់សំរាំងស៊ីអត់ស្គាល់ណាដល់ឥឡូវហ្នឹងអ្នកគ្រប់គ្រងចលនាសំរាំងស៊ីហ្នឹងបបួលឲ្យបងប្អូននៅក្នុងស្រុកហ្នឹងធ្វើពហិការតមកំទេញទឹកបពន់ហ៊ុនសែនកំទេញផលិតផលរបស់យួនកំទេញផលិតផលរបស់ពួកបពួកហ៊ុនសែនហើយទីផ្សារនៅក្នុងប្រទេសកម្ពុជាជាទីផ្សារ monopoly ប្រែថាទីផ្សារកາງមានន័យថាគេកາງទំនិញបន្តមកទៀតប្រជាជនខ្មែរអត់ទាន់មានជីវភាពខ្ពស់នៅឡើយដែលអាចធ្វើការតមមិនទិញអីវ៉ាន់អីចឹងព្រោះអាកិច្ចការធ្វើ boycotting produce ឬក៏ products ឬក៏ whatever on sale in the market ហ្នឹងវាជាណាវាជាវាជាកិច្ចការរបស់ប្រជាជននៅក្នុងប្រទេសអភិវឌ្ឍបានគេធ្វើបានប្រទេសដូចប្រទេសខ្មែរអត់មានបរិស្ថានសម្រាប់ធ្វើពហិការនឹងបានទេណាអញ្ចឹងអ្នកដែលខំប្រឹងស្រែកឃោសនាឲ្យធ្វើតាមគំនិតឯងឆៃអៀងអីហ្នឹងជើងអត់ជាប់ដីទេជើងអត់ជាប់ដីមានន័យថានិយាយអត់ដឹងសភាពការពិតនៃប្រទេសកម្ពុជាទេណាមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនបើមិនជឿទេណាចលនានឹងអំពាវនាវឲ្យខ្មែរនៅក្រៅស្រុកនឹងកុំទៅស៊ីកាទេវយួនណាសួរថាខ្មែរនឹងឈប់ទៅស៊ីកាទេវយួនទេអត់ទេកុំសុំបីតែខ្មែរនៅក្នុងស្រុកឈប់ទិញផលិតផលយួនសុំបីតែខ្មែរនៅបរទេសនឹងឈប់ស៊ីកាទេវយួនណាណាក៏ខ្មែរនៅបរទេសនឹងមិនឈប់ផងណាហើយប្រហែលនឹងអ្នកដែលនិយាយនឹងណាអ្នកដែលខំប្រឹងឃោសនានឹងណាអ្នកនឹងនឹងចូលស៊ីហាងយួនតញួយនឹងខ្លួនឯងអត់ទាំងឈប់ផងអញ្ចឹងអាការឃោសនាឲ្យគេធ្វើពហិការអីហ្នឹងណាវាជារឿងគួរឲ្យអស់សំណើចណាវាជារឿងមួយដែលខ្ញុំចាត់ទុកថាអត់ដូចថាស្មាតទោះថាអត់ដឹងខ្យល់ចេះតែនិយាយទៅបបោចដល់អត់មានយល់អំពីបញ្ហាយល់អំពីស្ថានភាពសភាពការអត់យល់ទេណាអត់យល់ទេ
มันบาดនិយាយខ្មែរនៅក្នុងស្រុកទេខ្មែរនៅបរទេសនេះឲ្យឈប់ទិញផលិតផលយួនណាឲ្យឈប់ចូលហាងណាឲ្យឈប់ចូលហាងយួនស៊ីហ្វើស៊ីបាញ់ឆៅបាញ់បាវបាញ់ដុកបាញ់ចនឿបាញ់គួងក្រួយគង់ចៃយោអីហ្នឹងมันទាំងឈប់ផងហើយឈប់ទិញម្សៅដឹកពីស្រុកយួនមកម្សៅស្រុកយួនដែលយកមកចាក់បាញ់ឆៅមកអីនេះมันទាំងឈប់ផងផលិតផល grocery យួនហ្នឹងมันទាំងឈប់ផងខ្លួនឯងនៅក្រៅស្រុកហ្នឹងស៊ីតែរបស់យួនហ្នឹងណាអំពិលក៏ទិញពីអាខ្ចប់យួនហ្នឹងអាសិតអាស្អីណាតែសត្វតែទិញរបស់យួនហ្នឹងมันទាំងមើល made in vietnam ផងណាដល់អញ្ចឹងទៅទៅខំប្រឹងប្រាប់ឲ្យខ្មែរក្នុងស្រុកហ្នឹងតមទឹកប្រពន្ធហ៊ុនសែនហ្នឹងឯងណាអាហ្នឹងអញ្ចឹងវាអត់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 ទៅរួចទេបងប្អូនណារឿងពហិការហ្នឹងណារឿងបយខុតហ្នឹងវាអត់ទៅរួចអញ្ចឹងការនិយាយហ្នឹងវាសម័យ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 ណាដូចអេងឆៃអៀងគាត់និយាយហ្នឹងគាត់ថាទៅប្រាប់ពួកប្រទេសដែលឲ្យហ៊ុនសែនខ្ចីលុយហ្នឹងប្រាប់ថាអ្នកកុំឲ្យហ៊ុនសែនខ្ចីលុយត្រូវគៀបសង្កត់ទៅហ៊ុនសែនបើលោកឯងសុខចិត្តឲ្យហ៊ុនសែនខ្ចីលុយហ្នឹងចាំមើលណាដល់ពេលអេងឆៃអៀងជាប់ឆ្នោតអេងឆៃអៀងអត់សងទេអាពួកក្រុមហ៊ុននៅប្រទេសហ្នឹងវាស្ដាប់ហ៎ណាវាអត់ស្ដាប់ទេអេងឆៃអៀងហ្នឹងមិនឈ្នះហ៊ុនសែនទេព្រោះអេងឆៃអៀងគាត់អ្នកតុបជើងក្រែហ៊ុនសែនមិនអញ្ចឹងណាអេងឆៃអៀងត្រូវការជីវិតនៅប្រទេសកម្ពុជាច្រើនជាងជីវិតនៅក្រៅស្រុកពួកបរទេសហ្នឹងគេដឹងថាអេងឆៃអៀងជាមនុស្សបែបណាណាណាអញ្ចឹងគេអេងឆៃអៀងហ្នឹងចង់ទៅប្រាប់គេអត់បានទេឧទាហរណ៍ថាចលនាសំរងស៊ីនេះទៅឈរនៅមុខក្រុមហ៊ុន Walmart នាំគ្នា100នាក់ទៅឈរឲ្យដាក់បដាថាសុំឲ្យក្រុមហ៊ុន Walmart ហ្នឹងកុំទិញអីវ៉ាន់ពីកម្ពុជាតលតែហ៊ុនសែនព្រមកែប្រែសួរថា Walmart ហ្នឹងស្ដាប់ទេWalmart មាន store រាប់ម៉ឺនកន្លែងទំហំផលិតផលគេរាប់ billion ដុល្លារសួរតែគេស្ដាប់មុខ100នាក់ដែលទៅឈរធ្វើបដកម្មហ្នឹងយល់ទេហើយប្រជាជនអាមេរិកកាំងដែលទៅទិញអីវ៉ាន់នៅ Walmart ហ្នឹងគេស្ដាប់តាមចលនាសំរងស៊ីហ្នឹងគេអត់ទេគេអត់ស្ដាប់ទេឧទាហរណ៍ថាឥឡូវហ្នឹងទៅឈរធ្វើបដកម្មនៅមុខអីក្រុមហ៊ុន HM សួរថាអ្នកចូលទិញតំណែង HM ហ្នឹងគេមិនសួរថាអ្នកឯងមានកាយថាខ្ញុំតែចង់ប្រាប់ HM ហ្នឹងឲ្យគៀបសង្កត់ហ៊ុនសែនគេថាណាអត់មានទេអាហ្នឹងរឿងអស់ហ្នឹងគេអតិថិជនអាមេរិកគេមានស្ដាប់យើងណាដូច្នេះអាកំណត់អីពហិកាយហ្នឹងកំណត់ហ្នឹងអត់ទៅរួចទេអត់ទៅរួចទេអបន្ទាប់មកទៀតអលោកសំរងស៊ីក៏មានប្រសាសន៍ថាបើហ៊ុនសែនអីទៅអូស្ត្រាលីអីហ្នឹងនឹងមានខ្មែរហ្នឹងគេទៅគប់ពងមន់ស្អុយអីចឹងប្រហែលជាស្វាគមន៍ពងមន់ស្អុយទៅគប់អីណារដ្ឋាភិបាលអូស្ត្រាលីហ្នឹងវាត្រូវគ្នាជាមួយហ៊ុនសែនពីព្រោះអីពីព្រោះអាស៊ានអូស្ត្រាលី Special Summit ដែលហ្មងធ្វើហ្នឹងណាគឺជាកិច្ចប្រជុំកំពូលមួយដែលគេចង់ធ្វើទី1គឺគេប្រជុំមេដឹកនាំអូស្ត្រាលីជាមួយមេដឹកនាំអាស៊ានទាំង10ហើយគេបបួលពួកមេដឹកនាំហ្នឹងទៅស៊ីផឹក
ដើរលេងសម្រាប់កាយាហើយនឹងគេអនុញ្ញាតឲ្យក្រុមអ្នកចំនួនតាមប្រទេសទាំង10នៃអាស៊ាននឹងបូកគ្នាជាមួយអូស្ត្រាលីដើម្បីនឹងបង្កើតសហប្រណិបត្តិការសេដ្ឋកិច្ចណាអញ្ចឹងគោលបំណងដែលអូស្ត្រាលីគេបំរុងនឹងណាគោលបំណងអូស្ត្រាលីដែលគេហៅពួកអាស៊ានទាំង10ប្រទេសទៅណាគឺគេទៅចែកចង់ប្រទេសអាស៊ាននឹងឲ្យបង្កើតជាសហប្រណិបត្តិការជំនួយសេដ្ឋកិច្ចហិរញ្ញវត្ថុជាមួយនឹងប្រទេសអូស្ត្រាលីហើយប្រទេសអូស្ត្រាលីសប្តាហ៍ថ្ងៃនឹងសេដ្ឋកិច្ចវាមិនសូវល្អទេណាអញ្ចឹងអូស្ត្រាលីនឹងងាកមកធ្វើសហប្រណិបត្តិការជាមួយប្រទេសអាស៊ានហើយយើងគិតមើលបើសិនជាអូស្ត្រាលីវាមកធ្វើសហប្រណិបត្តិការមួយប្រទេសអាស៊ាននឹងវាសក់ចិត្តវាសក់ចិត្តមកគៀបសង្កត់ហ៊ុនសែនណោះវាទាល់តែអាមេរិកកាំងបខំខួរក្បាលរដ្ឋាភិបាលអូស្ត្រាលីកាន់ជើងយួនកាន់ជើងហ៊ុនសែនតាំងពីដើមមកណាមានចាំឯអូស្ត្រាលីម្នាក់ឈ្មោះអាតូនីខេវិនណាអាតូនីខេវិននឹងពីដើមវាធ្វើទូតធ្វើអីវាសរសេរអត្ថបទអីក៏វាកាន់ជើងហ៊ុនសែនតែរហូតហ្នឹងហើយសួរថាខ្មែរនៅអូស្ត្រាលីហ្នឹងអាចទប់ជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីបានទេអត់ទេអត់បានទេទប់អត់បានទេពីព្រោះអីពីព្រោះកម្លាំង representation របស់ខ្មែរយើងនៅអូស្ត្រាលីនឹងខ្សោយអញ្ចឹងវាតល់តែធ្វើម៉េចឲ្យអាមេរិកកាំងនឹងបបួលអូស្ត្រាលីដើម្បីប្រឆាំងហ៊ុនសែនហើយចុះបើឲ្យអាមេរិកកាំងនឹងបបួលអូស្ត្រាលីប្រឆាំងហ៊ុនសែនម៉េចក៏សំរងស៊ីមិនមក lobby នៅស្រុកអាមេរិកម៉េចបានជាចាក់បាញ់ឆៅទៅអូស្ត្រាលីធ្វើអីបងប្អូនយល់ទេកន្លែងដែលត្រូវធ្វើការនេះគឺរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកហើយមហាអំណាចអាមេរិកនឹងគេពំនាំរឿងហ្នឹងទៅតាក់ទងអូស្ត្រាលីដែលជាកូនចៅគេនៅក្នុងប្លុកសេរីដើម្បីគៀបហ៊ុនសែនសំរងស៊ីអត់មកធ្វើការនៅ Washington នេះអត់មកធ្វើការនៅ Washington នេះហើយបើមកធ្វើការក៏គេអត់ទទួលស្គាល់ដែរពីព្រោះសំរងស៊ីមកក្នុងនាមជាចលនាអញ្ចឹងដល់ពេលសំរងស៊ីទៅអូស្ត្រាលីនឹងទៅធ្វើអីបានខ្មែរយើងណាដែលអត់យល់ចេះតែជឿសំរងស៊ីប៉ុន្តែចំពោះខ្ញុំយល់ពី IR ខ្ញុំយល់ពី International Relation ណាខ្ញុំយល់អំពីតំណាក់តំណង IR វាអត់ទៅរួចណាហើយបើសិនណាជារដ្ឋាភិបាលអូស្ត្រាលីនឹងក៏សុកចិត្តឲ្យហ៊ុនសែនមកប្រជុំ Summit ហ្នឹងណាគេដាក់ប៉លីសដាក់អីយាមរាប់100ម៉ែត្រអ្នកណាទៅគប់ពងមន់ស្អុយលើក្បាលហ៊ុនសែនបានណាណាឃើញទេបងប្អូនវាអញ្ចឹងណាណាណាអានោះឲ្យយល់អំពីរឿងចលនាហ្នឹងអញ្ចឹងចលនាហ្នឹងអាចទៅនិយាយនៅ press club អីអញ្ចឹងប៉ុន្តែវាអត់មានប្រទេសណាមួយអាចនឹងប្រកាសថាគ្រប់គ្រងចលនាសំរងស៊ីទេហើយខ្ញុំនិយាយនឹងអត់ប្រអាប់ទេខ្ញុំនិយាយការពិតនៃ IR ការពិតនៃ International Relations ដូចជាថ្ងៃ3កុម្ភៈអីដែលសំរងស៊ីប្រជុំនៅជំនុំគ្នានៅស្រុកប្រាំងនិយាយរឿងចលនារបស់គាត់ហ្នឹងមានពួកបារាំងអីទៅអង្គុយស្ដាប់គាត់ហ្នឹងយើងមើល
អាសាលប្រជុំនឹងតែដឹងហើយគេដាក់ផ្លាកដាក់អីសង្គ្រោះជាតិណាដល់ពេលគេនិយាយគេប្រចាំង slide show ចលនាសំរងស៊ីបរាំងដែលទៅអង្គុយនឹងណាគាត់តែជាភ្ញៀវទេបើមិនជឿទេយើងទៅសួររដ្ឋការបរាំងមើលបងប្អូនសរសេរសម្បត្តិទៅ Ministry of Foreign Affairs of Republic of France មើលសួរមើលថាតើ official position of France នឹង recognizing movement នឹងទេអត់ទេរដ្ឋាភិបាលបារាំងកាន់ជើងយួនអត់ទទួលស្គាល់ចលនានឹងទេគេអាចទទួលស្គាល់ដឹងឮថាបកសង្គ្រោះជាតិជាជនរងគ្រោះតែគេមិនទទួលស្គាល់ចលនាសំរងស៊ីនឹងទេដូច្នេះបារាំងដែលទៅអង្គុយនឹងណាគឺសំរងស៊ីគាត់ផារ៉េតបារាំងនឹងឲ្យយើងមើលឃើញថាគាត់មានបកពួកតែអត់ទេតំណាក់តំណងរបស់ខ្លាំងរាំងស៊ីជាមួយនឹងមន្ត្រីបារាំងនឹងថ្នាក់ទៀតទេគាត់កាន់ parade ណាមានន័យថាដាក់មនុស្សនឹងឲ្យយើងមើលឃើញអញ្ចឹងឲ្យយើងអត់យល់ពី IO យើងជឿថាអូធំដុំមានបារាំងអីមកស្ដាប់អីចឹងណាតាមពិតអត់មានអីទេអត់មានអីទេមិនបានជាខ្ញុំនិយាយរឿងនឹងប្រាប់បងប្អូនអ្នកខ្លះដែលគេស្អប់សម្ដីខ្ញុំគេថាខ្ញុំបំបែកបំបាក់តែចំពោះខ្ញុំយល់ឃើញអញ្ចេះខ្ញុំចង់ប្រាប់ខ្មែរពីស្នៀតប៉ាហ៊ីមិនស៊ីលុយរបស់អ្នកនយោបាយតើបងប្អូនតើបងប្អូនចង់ឲ្យគេកុហកឬក៏បងប្អូនចង់ដឹងការពិតការពិតដូចខ្ញុំជម្រាបអញ្ចឹងគេកំពុងតែលេងប៉ាហ៊ីមិនស៊ីលុយឲ្យយើងមើលថាគេវាខ្លាំងប៉ុន្តែតាមពិតគេអត់មានធ្វើអីទេហើយអ្នកដែលផ្កាប់មុខយល់ឃើញថាខ្ញុំបំបាយបំបាក់ខ្ញុំបំបាយបំបាក់អ្នកណាតើយើងជាខ្មែរនឹងគួរណាស់ធ្វើជាមនុស្សឆោតឬក៏យើងជាខ្មែរនឹងគួរណាស់ធ្វើជាមនុស្សឆ្លាតណាអ្នកដែលគិតថាខ្ញុំបំបាយបំបាក់រួមទាំងដៃគុណហុកសវណ្ណផងសិតតែមនុស្សឆោតអត់ស្គាល់ការពិតនៃនយោបាយឲ្យតែគេប្រឆោតខ្ញុំមិនប្រើពាក្យបោកទេវាធ្ងន់ពេកណាខ្ញុំប្រើពាក្យតែប្រឆោតឲ្យគេបញ្ឆោតយើងតែរហូតហ្នឹងណាឲ្យគេបញ្ឆោតយើងតែរហូតហ្នឹងឥឡូវគាត់និយាយពីរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសគាត់បញ្ឆោតយើងទៀតហើយពីព្រោះតាំងពីខែកញ្ញាឆ្នាំ2017មកប្រពន្ធគាត់ក្តីដៃជើងគាត់មានអេងឆៃអៀងមានមូសង្ហួរក្តីអត់ព្រមប្តឹងរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងទេអត់ព្រមប្តឹងទេណាហើយសពថ្ងៃនឹងតំណាងរាសដែលហែហោមគាត់ហ្នឹងណាសុកចិត្តទៅសួរសុកទុកបាយទឹកតាមផ្ទះអ្នកស្រុកនៅអាមេរិកនៅអឺរ៉ុបនេះសុកចិត្តដើរកវេកវោខ្សែក្រវ៉ាត់ណាតែអត់ធ្វើការទេតំណាងរាសបកសង្គ្រោះជាតិដែលគេដកសិទ្ធហ្នឹងណាហើយដើរតាមរាំងស៊ីហ្នឹងណាអត់ធ្វើការទេធ្វើការតែគណៈអ្នកតំណាងរាសដែលមិនព្រមដើរតាមរាំងស៊ីទេដែលធ្វើការណាអត់
អត់ធ្វើការទេបងប្អូនកវេកវោខ្សែក្រវ៉ាត់ដើរទៅនេះទៅនោះបាយទឹកអីជាមួយគេថតមកណាតែអត់ធ្វើការសោះពីព្រោះអីបានជាតំណាងរាដែលដើរតាមលោកសំរាំងស៊ីអត់ធ្វើការខ្ញុំនិយាយមួយម៉ាត់ចុះឲ្យជ្រាបតំណាងរាដែលដើរតាមសំរាំងស៊ីហើយអត់ធ្វើការមកពីតំណាងរាហ្នឹងអ៊ីឡេត្រេបារាំងគេថាអ៊ីឡេត្រេណា illiterated អង់គ្លេសគេហៅថា uneducated they are not educated អត់មានការចេះដឹងក្នុងការងាររបស់ខ្លួនទេខ្លួនជាអ្នកនយោបាយមិនដឹងជាទៅធ្វើស្អីមិនដឹងជាទៅធ្វើស្អីបានជា electre ដើរតាមគេអញ្ចឹងយ៉ាងហោចណាស់ណាបងប្អូនយើងជាតំណាងរាស្ត្រទោះបីយើងអស់តួនាទីគេដកយើងដោយកំរោលក្តីតំណាងរាស្ត្រម្នាក់ក្នុងចំណោម55អ្នកនឹងគួរណាស់ខំប្រឹងធ្វើការអារឿងលុយកាក់បាយទឹកចំណីចំណុកកន្លែងស្នាក់អាស្រ័យនៅប្រជាជនខ្មែរនៅក្រៅស្រុកគេគ្រប់គ្រងប៉ុន្តែមិនក៏ម្នាក់ទៅផ្ទះស្គាល់ដីខ្ញុំមិនចាញ់ឈ្មោះទេប៉ុន្តែលោកនឹងដឹងខ្លួនឯងហើយតំណាងរាស្ត្រមួយនោះទៅអង្គុយផ្ទះស្គាល់ដីតក់តក់ទុំទុំតក់តក់ទុំទុំតក់តក់ទុំទុំតំណាងរាស្ត្រមួយទៀតទៅសួរសុកទុកអឺស្អីនាងមួយដែលគេបាញ់ហ៎ដែលគេបាញ់ហើយគាត់ប៉ារ៉ាឡាយអាទូចសណិចអាទូចសណិចតែដើរសួរសុកទុកទូចសណិចទៅបាយជាមួយអ្នកភូមិផងបងជាមួយខ្មែរអីធ្វើស្អីនឹងនោះកែងខ្លួនតំណាងរាសហីអមានតំណាងរាសមួយនៅអាមេរិកខ្លួននៅអាមេរិកហើយក្មេងទៀតចេះអង់គ្លេសចេះអីត្រឹមត្រូវមានសញ្ញាបត្រមានអីត្រឹមត្រូវអត់ព្រមធ្វើការនៅអាមេរិកទេទៅដែរញ៉ែនៅអឺរ៉ុបទៅធ្លាយអាលម៉ង់អីណោះណាទៅធ្លាយនៅអាលម៉ង់ទៅធ្លាយនៅអេស្ប៉ាញអីហើយទៅធ្វើស្អីនៅក្នុងអា home base របស់គាត់ពីដើមគាត់នៅអាមេរិកគាត់នៅហ្វីឡាដែលហ្វីយ៉ាគាត់នៅផេនស៊ីលវ៉ានីយ៉ាយើងហ្នឹងណាតែគាត់ឥឡូវគាត់មកវិញប៉ុន្តែនិយាយថាគាត់ទៅធ្វើអីគាត់ទៅហែ home តាមរាំងស៊ីទៅដល់រ៉ូមទៅដល់អីគាត់ទៅគាត់អត់ព្រមធ្វើការទេណាក៏អត់ព្រមធ្វើការទេអង្ការដែលបាតកម្មហ្នឹងគាត់យករូបថត2 3ស្លឹកមកបង្ហាញខ្មែរនៅស្រុកអាមេរិកហ្នឹងឲ្យជួយឆ្លៃពេទ្យគាត់ព្រោះគេអាសន្នទៅសុខវាវាយគាត់នៅស្ពាននេះណាហើយហ្នឹងគាត់ថាគាត់ប្តឹងហ៊ុនសែនអាប្តឹងហ៊ុនសែនហ្នឹងមិនដឹងទៅដល់ណាទេណាគាត់ប្រមូលលុយដែលបរិច្ចាគគេបរិច្ចាគតាមសហគមន៍នានាហ្នឹងគាត់ថាទៅបង់ឆ្លៃពេទ្យគាត់ថាយកទៅប្តឹងហ៊ុនសែនលោកមកដល់សប្តាហ៍ថ្ងៃអាបណ្ដឹងហ៊ុនសែនក៏មិនដឹងប៉ុន្តែខ្ញុំក៏ដឹងរឿងមួយថាឃើញមុនដែលហ៊ុនសែនផ្លាញហ្នឹងឮសូរថាគាត់ទៅតណ្ដឹងប្រពន្ធភ្ជាប់ពាក្យអីហ្មងរៀបការអីអាហ្នឹងខ្ញុំដឹងប៉ុន្តែរឿងផ្ទាល់ខ្លួនរបស់គាត់ខ្ញុំមិនខ្វល់ទេណាព្រោះអាលុយដែលគាត់ប្រមូលមកទាំងរួយទាំងពាន់តាមសហគមន៍ខ្មែរថាទៅបណ្ដឹងហ៊ុនសែនហើយនឹងបង់ថ្លៃពេទ្យវាយ៉ាងម៉េចណាហើយគាត់ home base គាត់នៅស្រុកអាមេរិកគាត់ធ្វើការគាត់ទៅណាខ្ញុំមិនបាច់ចាញ់ឈ្មោះទេបងប្អូនគង់ដឹងតំណាងរាសណាណាហើយមានតំណាងរាសមួយចំនួនគេថាធ្វើកិច្ចការការទូតនៅអូស្ត្រាលីខ្ញុំសុំឲ្យខ្មែរអូស្ត្រាលីតាមដានផងគេធ្វើកិច្ចការទូតឬក៏គេធ្វើកិច្ចការកកូតណាអត់ធ្វើណាអត់ធ្វើណាអត់ធ្វើការឯងអត់មានធ្វើការអីទេហើយចាំទៅធ្វើ IU ឥឡូវបងប្អូនគិតមើល
បងប្អូនកូនក្មួយនៅក្នុងស្រុកបងប្អូនកូនក្មួយនៅក្រៅស្រុកគួរជួយគិតមើលណាណាណាបងប្អូនគិតមើលបងប្អូននៅក្នុងស្រុកបងប្អូននៅក្រៅស្រុកតើចង់បានឯកឧកនឹងទេចង់បានតំណាងរាស្ត្ររបៀបអញ្ចឹងទេតំណាងរាស្ត្រដែលអត់ធ្វើការហ្នឹងណាតំណាងរាស្ត្រដែលចាំតែធ្វើឯកឧកហ្នឹងណាណាអើគេអត់ធ្វើការហើយខ្ញុំនិយាយទៅគេថាខ្ញុំបំបែកបាក់ខ្ញុំបំបែកបាក់អីណាខ្ញុំនិយាយទៅពីរឿងឲ្យគេធ្វើការតាណាអើបន្ទាប់មកទៀតមានតំណាងរាស្ត្រប្រមាណអ្នកនេះអង្គុយចាំទទួលលុយនៅស្រុកសៀមឥឡូវនេះស្ងាត់ហើយតាំងពីខ្ញុំលោឡារឿងលុយផ្ញើទៅអីហ្នឹងទៅរៀងស្ងាត់បន្តិចចាំទទួលលុយគេរាប់ក្បាលមនុស្សនៅនោះគេថាត្រូវការលុយអង្គជប្រៃអីសពគ្រប់ហ្នឹងយើងត្រូវប្រមូលលុយទៅឲ្យគេណាគេចាំទៅទទួលលុយសម្រាប់យកទៅដោះស្រ័យហើយរឿងដោះស្រ័យយ៉ាងម៉េចខ្ញុំមិនដឹងទេណាខ្ញុំអត់ចោតគេទេប៉ុន្តែគេចាំតានេះទេតំណាងរាស្ត្រមួយចំនួនហ្នឹងអញ្ចឹងទៅណាអត់ធ្វើការហើយបងប្អូនចាំហើយបើបងប្អូនស្គាល់ James Hop តាំងពីខែកញ្ញាឆ្នាំ2017មកខ្ញុំបបួលឲ្យប្តឹងអង្គការសហជីវជាតិណាខ្ញុំបបួលឲ្យប្តឹងអង្គការសហជីវជាតិរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសគេអត់ធ្វើអដល់ក្រោយមកក្រុមនារីឈានមុខគេនិយាយចេះគេថា James Hop នឹងអត់មានសមាជិកនៅក្នុងសង្គ្រោះជាតិទេ James Hop នឹងអត់មានមុខនីតិអីសោះគេសួរមកវិញគេថាអាណាត្រូវស្ដាប់ James Hop ខ្ញុំសុំឆ្លើយថាខ្ញុំមិនមែនឲ្យស្ដាប់ខ្ញុំទេប៉ុន្តែកិច្ចការហ្នឹងវាជាភារៈរបស់លោកអ្នកដែលនៅក្នុងតំណាងរាស្ត្របកសង្គ្រោះជាតិហើយឋានៈដឹកនាំហ្នឹងគួរធ្វើណាគេថាគេមិនស្ដាប់ទេគេមិនស្ដាប់ពីគំនិតរបស់ James Hop ទេខ្ញុំមិនមែនឲ្យស្ដាប់គំនិតខ្ញុំទេខ្ញុំលើករឿងហ្នឹងថាកិច្ចការវាកើតឡើងមកគួរតែធ្វើឥឡូវបងប្អូនប្រាប់ខ្ញុំមកគួរឬមិនគួរហ៊ុនសែនវាយយើងធ្លាក់ទឹកហើយយើងចាញ់មកអត់ប្តឹងអន្តរជាតិទេណាហើយដល់ហើយគេផ្កើន James Hop គេថា James Hop ឯងមិនមែនសង្គ្រោះជាតិទេអញ្ចឹងអត់ធ្វើបើអត់ធ្វើខ្ញុំតេទៀនមិនបានណាមិនបានខ្ញុំតេទៀនពីព្រោះអ្នកនយោបាយជាជនសាធារណៈទោះបីខ្ញុំមិនមែនជាសមាជិកសង្គ្រោះជាតិក៏ខ្ញុំតេទៀនបានណាណាហើយបន្ទាប់មកទៀតមានអ្នកគ្រប់គ្រងខាងពួកអត់ធើហ្នឹងគេថា James Hop ហ្នឹងដោយសារអត់មានស្អីនៅក្នុងសង្គ្រោះជាតិហ្នឹង James Hop ហ្នឹងអត់ដឹងកិច្ចការនយោបាយសង្គ្រោះជាតិទេងប់សង្គ្រោះជាតិរឿងអីខ្ញុំមិនដឹងហើយអាអ្នកដែលអត់ធ្វើការនឹងរឿងអីខ្ញុំមិនដឹងបើវាដើរស្រាត់ណាណាដើរស្រាត់មានន័យថាអ្នកនយោបាយប្រមាណអ្នកហ្នឹងតែស្គាល់ដីដើរស៊ីបាយតែគេទៅនេះទៅនោះអត់ធ្វើការណាមិនដឹងមានប្របាក់ឆ្ងល់ឯណាពីព្រោះមនុស្សមានតែ55អ្នកបូកនឹងប្រមាណសោះណាដល់អញ្ចឹងទៅដឹងតារឿងអីមិនដឹងយើងជាមនុស្សមានគូក្បាលតាមដានមើលអ្នកនយោបាយយើងដឹងដូចនៅស្រុកអាមេរិកចឹងអ្នកនយោបាយទាំងអស់អត់គេចពីភ្នែកមហាជននេះអាដូណាល់ជេត្រាំវាធ្វើប្រធានរដ្ឋដីអត់មានគេចរួចទេម៉ោងប្រហែលវាងើបថ្ងៃម៉ោងប្រហែលវាហាត់ប្រានម៉ោងប្រហែលវាស៊ីបាយម៉ោងប្រហែលវាជួបអ្នកនេះជួបអ្នកនោះខ្ញុំដែលជាពលរដ្ឋអាមេរិកហ្នឹងដឹងថា
ប្រធាននៃដៃខ្ញុំនឹងដូណាល់ជេ ត្រាំវាធ្វើអីបន្ទាប់មកទៀតខ្ញុំដឹងថាប្រពន្ធដូណាល់ជេ ត្រាំធ្វើស្អីតំណាងរាស្ត្រដែលតំណាងខ្ញុំខ្ញុំដឹងថាធ្វើស្អីអាហ្នឹងគឺជាកិច្ចការរបស់ពលរដ្ឋណាណាតើឯក្មួយរែនអត់ហ៊ាននេះអញ្ចឹងបានខ្ញុំជំរាបទៅវិញថាពហិការអីអីក៏អត់ទៅរួចការងារក៏មិនធ្វើចេះតែនិយាយហើយដោយសារតែនិយាយកុហកហ្នឹងនិយាយអត់ធ្វើនឹងហើយបានជាចេមសុកតវ៉ាបើធ្វើទៅចេមសុកមានតវ៉ាណាចេមសុកអត់មានតវ៉ាទេព្រោះចេមសុកនេះណាចង់ត្រឡប់ទៅនិយាយពីប្រវត្តិសាស្ត្រវិញអូជាពាក់ប្រវត្តិសាស្ត្រកូនក្មួយប្រិយមិត្តច្រើនណានិយាយមកដល់ឆ្នាំ1969ឆ្នាំ1970មានរឿងច្រើនណាដែលត្រូវនិយាយហើយបន្តមកទៀតដឹងទេប្រពៃណីវប្បធម៌ទំនៀមទម្លាប់អរិយប័ត្រខ្មែរអីខ្ញុំចង់និយាយរឿងហ្នឹងច្រើនណាខ្ញុំអត់ចង់មកនិយាយរឿងនយោបាយទេតែដោយសារបច្ចុប្បន្ននេះយើងទៅគិតប្រវត្តិសាស្ត្រឯណាបើប្រទេសជាតិយើងកំពុងតែដណ្ដាបលោកហ៊ុនសែនគាត់កាច់ចកោតឲ្យជាតិជាតិ
ាថ្មី